រន្ទះបែកសង់បារាំងដល់តែ3អង្គហ៎ ផឹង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 អាពេលនេះមិនគីឡើយអត់ទៅហើយទេមើលតើអាការៈដូចជាចាំអ្វីមិនបានទេលោកឪចាំអ្វីក៏មិនបានក៏មិនអីដែរណាទៅចាំវត្តជាមួយនឹងអាត្មាសិនទៅទីនេះស្អាតខ្លាំងណាស់សក់អីមិនដឹងទេមើលទៅមិនគួរឲ្យទុកចិត្តសោះអូអរគុណអរគុណអើយតទៅនេះតួនាទីរបស់ឯងគឺចាំក្រុមមើលសង់ស្ទើឲ្យបានល្អបើមានអ្វីខុសប្លែកនោះរីកាប្រាប់អាត្មាផ្ញើជួយធ្វើជាព្រះភិលៀងរបស់សង់ស្ទើផងណាបើមិនទាន់ចេះសូត្រធម៌ទេធ្វើមាត់ជីបអុយជីបអុយសិនទៅណាអូអូខេ coming coming ខំមុខផងនោះគឺជាសង្ឃបារាំងដែលគេល្បីគ្រប់គ្នានេះទេណាកប់យួរមកវ៉ាវកាថេឈប់រត់លើម៉ាស៊ីនជីវិតនឹងបែកខ្ចាយអើយប្រកាសឡើយលោកឪបើឈប់រត់ណាក្របបែកផ្ទុះមកគិតដល់អំពើល្អដែលញោមបានធ្វើទៅបើគិតមិនចេញឈប់ឡានឲ្យមនុស្សចាស់ឆ្លងខ្នល់បុកត្មងទៅក៏បើទើផ្លូវធ្លាប់ទេបែងចែកបាយសម្លឲ្យឆ្កែស៊ីណាញោមតែកុំតិចឆ្អឹងក៏កណាបណ្ដាលឲ្យវាស៊ីដែរកណាទៅពីតខ្ទេចទាំងលោកឪមនុស្សបែបនេះគួរតែងាប់តាំងពីយូរហើយឡើយចង់សម្លាប់ព្រះសង្ឃហើយហេតុអីធ្វើជាព្រះសង្ឃចាំបាច់ហាមនេះហាមនោះច្រើនម្លេះខ្ញុំមិនយល់ព្រោះការធ្វើជាព្រះត្រូវតែកាត់កិលេសដូចជាឆ្កែនេះអញ្ចឹងបើមិនចំមកទេវានឹងដើរខំគេខំឯងហើយតែខ្ញុំមិនបានដើរខំអ្នកណាទេពេលនេះប្រហែលជាគាត់យល់ពីព្រះធម៌ហើយហើយពេលនេះទោះបីយើងធ្វើអីក៏គាត់មិនខឹងដែរអត់ចឹងចាំមើលធ្វើសាក់មើលមើលចឹងអូអត់ឈឺបែរទេអូអូគាត់ដូរទៅហើយអូគាត់យល់ពីព្រះធម៌បាយអត់ឈឺទេពិសេសពិសេសបដាគាត់នៅស្ងប់ស្ងៀមសិនទៅឡជីអូសាធុចាប់ប្រចាំពីថ្ងៃទី29ខែមករានេះតទៅ